គ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់បាទថ្ងៃនេះខ្ញុំបាទគូសារ៉ាត់មានវីដេអូបង្ហាញពុកម៉ែបងប្អូនខណៈនេះគឺយើងប្រើជាប្រភេទខ្នាតម៉ាស៊ីនពុះអស់បាទពុកម៉ែបងប្អូនខ្នាតប្រវែងរបស់វា1ម៉ែត្រ30បាទ1ម៉ែត្រ30គឺ1ម៉ែត្រ3ទឹកពុកម៉ែបងប្អូនខណៈនេះយើងប្រើកបាត់មុខ2យើងពុះអស់ម្ដងបំបែកជា4ពុកម៉ែបងប្អូនបែកជា4ស្លឹកបាទន័យថាមួយដុំហ្នឹងយើងពុះតែម្ដងគឺហើយបាទពុកម៉ែបងប្អូនຂະຫນាតខាងនេះក៏ដូចគ្នាពុកម៉ែបងប្អូនមុខ2បាទអាហ្នឹងគឺម៉ូតតែមួយទេបាទពុកម៉ែបងប្អូនម៉ូតតែមួយម៉ាស៊ីន25សេះដូចគ្នាសៀងហៃពុកម៉ែបងប្អូនຂະຫນាតដៃវិជាគឺដៃវិជាធំធំពុកម៉ែបងប្អូនដៃវិជាហ្នឹងគឺធំធំល្អបាទបើយើងគិតទៅវាຂະຫນាត34ពុកម៉ែបងប្អូន34គឺយើងវិជាចង់លឿនចង់យឺតគឺសេរីបានបាទគ្រប់បាទ ຂະຫນាតពុកម៉ែបងប្អូនចង់បានជាប្រភេទអាជីវកម្មធំធំអាចតាក់ទងមកបានបាទຂະຫນាតហ្នឹងគឺត្រូវទេបាទអឺចង់បាន1ម៉ែត្រ50ក៏បាន1ម៉ែត្រ40ក៏បាន1ម៉ែត្រ30 1ម៉ែត្រគុតបាទចង់បានຂະຫນាតទូចជាងហ្នឹងធំជាងហ្នឹងក៏មានដែរបាទຂະຫນាតនេះគឺយើងប្រើសារ៉ាងធំធំពុកម៉ែបងប្អូនសារ៉ាងពួកសារ៉ាង X បាទអាហ្នឹងធំល្អបាទអឺទំហំរបស់វាចូល85 86បាទ85 86លីពុកម៉ែបងប្អូនចង់បានអាຂະຫນាត100លីក៏បានដែរមានដូចគ្នាពុកម៉ែបងប្អូនតម្រូវការពុកម៉ែបងប្អូនចង់បានធំប៉ុណ្ណាក៏បានដែរបាទដូចកង់ដូចអីគឺយើងចង់បានទំហំធំជាងហ្នឹងឬក៏ចង់បានទូចជាងហ្នឹងយើងធ្វើតាមហ្នឹងពុកម៉ែបងប្អូនបាទខ្ញុំបាទគូសារ៉ាត់បង្ហាញពុកម៉ែបងប្អូនពីប្រភេទបាទបូមកាប់លុននេះបាទគឺអត់ប្រើខ្សែពៀនញ៉ៃញ៉ៃទេបាទគឺយើងប្រើកាប់លុនបាទប្រើកាប់លុនគឺអត់ចេះទួងទេបាទប្រភេទហ្នឹងគឺយើងប្រើលក្ខណៈថាយើងប្រើមួយដល់មួយបាទប្រភេទហ្នឹងគឺកាប់លុនបាទអេមសេមបាទ ຂະຫນាតសាក់ស៊ីរបស់វាបាទពុកម៉ែបងប្អូនមកហ៊ុន4បាទមកអឺ14លីបាទយើងក៏ទៅ14លីបាទកម្រាស់វាក្រាស់បាទប្រភេទហ្នឹងអត់ចេះវាចទេបាទយើងប្រើអស់ຂະຫນាតអឺអស់ព្រៃពុកម៉ែបងប្អូនអស់ព្រៃមានភ្នែកមានអីគឺស៊ីផុយបាទពុកម៉ែបងប្អូនខ្ញុំបាទគូសារ៉ាត់អត់មានអីច្រើនទេបាទសូមអរគុណពុកម៉ែបងប្អូនបាទធ្លាប់តាមដានវីដេអូពីមុនមកបាទក្រោយៗនឹងមានវីដេអូប្លែកជាងហ្នឹងបង្ហាញពីការពុះទាំងអស់គ្នាបាទសូមអរគុណនិងសូមគោរពលា។